សម្បពន្ធអលោកដែលមានប្រែកម្ពីសម្បានបើកដល់កម្ពីដំណក់ក្នុងកາງចម្ពូក78ប្រែកម្ពីដំណក់ក្នុងកາງចម្ពូក78ខ្ញុំអានខ52ហើយនិងខ53ប៉ុន្តែងបានគៀងនោមរះងចេញដោយជាជាមហើយដឹកនោមគេនៅក្នុងទីរហោឋានដោយជាវងសัตว์ងក៏នោមគេទៅដល់សុខសាន មិនអោយភ័យខ្លាចឡើយតែសមុទ្របានក្របលឺពួកខ្មាំងស្ត្រើគេវិញសូមបានសម្រួមចិត្តអតិថានដើម្បីនឹងសូមប្រពៃព្រះក្នុងការដែលយើងនឹងសិក្សាព្រមទូព្រះជាមួយគ្នានៅពេលនេះ ព្រះយេស៊ូវឯបង្គំអរព្រះគុណដល់ព្រះអង្គនៃទ្រង់ព្រះទីនធិពងគំយើងខ្ញុំបានរំលេចពេលនៅថ្ងៃអាទិត្យនេះជួបជុំគ្នាថ្ថៃបង្គំព្រះអង្គសូមព្រះអង្គបានសប្ប្រតីគង់នៅកណ្ដាលចំណោមទូពងគំយើងខ្ញុំទាំងអស់គ្នាទាំងព្រះទីនធិពងគំយើងខ្ញុំបានមានចិត្តដែលប្រងព្រឹត្តនិងស្្នាប់ព្រះសោសៀងព្រះអង្គដែលទ្រង់សប្ប្រតីមានតុលមកដល់ចិត្តពងគំយើងខ្ញុំតរខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះបន្ទូលទ្រង់នៅថ្ងៃនេះទូពងគំអរព្រះគុណបានសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអអស់ ក្នុងព្រះនាមដ៏មានអំណាចពិសិដ្ឋារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ។អាម៉ែន។ជីវិតគ្រីស្ទបរិស័ទគឺជាជីវិតដែលប្រៀបបានទៅនឹងការធ្វើដំណើរនៃជំនឿរបស់ខ្លួនគឺជាជំនឿដែលជឿលើព្រះនិងព្រះបុត្រព្រះ។ដើម្បីទទួលបានជោគជ័យក្នុងដំណើរជំនឿនៃគ្រីស្ទបរិស័ទជាចាំបាច់ គឺយើងត្រូវដឹងហើយទុកចិត្តហើយចោះចូលចម្ពោះព្រះដែលគ្រិបោរស័តបានទទួលជឿគឺជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីហើយត្រួងក៏ជាព្រះដែលបង្កើតមនុស្សមកថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូននៅលើកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាដំណើរជំនឿនៃគ្រិបោរស័តតើអ្វីខ្លះជាកូលការសំខាន់សំខាន់ នៃក្រឹបវស័តគ្រប់គ្នាត្រូវដឹងដើម្បីយល់ក្នុងដំណើរជំនឿរបស់ខ្លួនឲ្យបានជោគជ័យទី1ក្នុងដំណើរជំនឿនៃក្រឹបវស័តគឺត្រូវបានដឹងថាព្រះអម្ចាស់ទ្រង់ជ្រាបអវយដែលនៅមុខយើងនៅក្នុងបទកំពីអេសាយចម្ពោះ46ខ្ញុំអានខ9ហើយនិងខ10 ចូលនិកចាំពីកាដែលកន្លងទៅហើយតាំងពីបូរានតបិតអញនេះហើយជាព្រះអិតមានណាទៀតឡើយអញជាព្រះហើយគ្មានអ្នកណាដូចអញសោះតាំងតាពីដើមដំបូងអញរមែងសម្ដែងប្រាប់ពីកាដែលត្រូវមកខាងចុងបំផុតហើយតាំងពីចាស់បូរានក៏ប្រាប់ពីកាដែលមិនទាន់មានមកដែរ ដោយពាក្យថាគណិតសម្ bracht របស់អញ្ញនឹងស្ថិតស្ថេរនៅអញ្ញនឹងធ្វើតាមបំណងចិត្តអញ្ញគ្រប់ប្រការព្រះដែលមានចែងទុកនៅក្នុងព្រះកំពីបិបគឺជាព្រះដែលបង្កើតតែមេទាំងផែនដីជាព្រះដែលបង្កើតរបស់ទាំងអស់ហ្មងហើយទ្រង់ជាព្រះដែលបង្កើតមនុស្សនោះនៅលើផែនដីនេះហើយព្រះអង្គនោះទ្រង់ជាព្រះដែលមានគ្រប់ទាំងអំណាចបិជាស្ដាព្រះអង្គទ្រង់ជាព្រះដែល ជ្រៀបគ្រុបទាំងអស់ហើយព្រះអង្គទ្រង់ជាព្រះដែលគង់គ្រប់ទីកន្លែងនៅក្នុងបន្ទង់គម្ពីរអេសាយចំពុក46នៅនៅក្នុងខ10បានបញ្ជាក់ឲ្យយើងបានដឹងថាព្រះអង្គជ្រៀបគ្រប់ទាំងអស់ព្រះអង្គជ្រៀបគ្រប់ទាំងអ្វីអ្វីដែលនៅខាងមុខយើងក្នុងជីវិតដែលបងប្អូនអស់លោកហើយនិងខ្ញុំរស់នៅគឺក្នុងជីវិតរបស់ពួកយើងម្នាក់ៗគឺមានព្រឹត្តិការ3នៅក្នុងជីវិតរបស់ពួកយើង ព្រឹត្តិការណ៍ទីមួយគឺជាព្រឹត្តិការដែលគន្លងបាត់ទៅហើយយើងហៅថាជាអតីតកាលព្រឹត្តិការមួយទៀតគឺជាព្រឹត្តិការដែលយើងកំពុងតែរស់នៅប្រចាំថ្ងៃយើងហៅថាជាព្រឹត្តិការបច្ចុប្បន្នកាលហើយព្រឹត្តិការមួយទៀតគឺជាព្រឹត្តិការដែលមិនទាន់កើតមានមកដល់យើងយើងហៅថាជាព្រឹត្តិការអនាគតកាលអ្វីដែលហៅថាជាអតីតកាលគឺវាគន្លងផុតទៅហើយ ទោះបីបើសិនជាការភ័យខ្លាចក៏វាភ័យខ្លាចគោះទៅហើយបើជាបរាជ័យក៏ជាបរាជ័យគោះទៅហើយហើយបើសិនជាជុកជ័យក៏ជុកជ័យគោះទៅហើយយើងមិនអាចនឹងរសនៅក្នុងអតីតកាលរួយអ្វីដែលកន្លងផុតទៅហើយនោះទេការមួយទៀតគឺជា ប្រតិការនៅក្នុងបច្ចុប្បន្នកាលគឺជាអ្វីអ្វីដែលកំពុងតែកកើតមាននៅក្នុងជីវិតបងយើងនៅក្នុងបច្ចុប្បន្នកាលនេះហើយប្រតិការមួយទៀតគឺជាប្រតិការអនាគតកាលគឺមិនទាន់កើតមានមកប៉ុន្តែនឹងកើតមានមកជាក្រោយជាទូទៅមនុស្សម្នាក់ៗយើងมันចាំបាច់ចង់បាន ដឹងពីអតីតកាលរបស់ផងយើងទីពីព្រោះហ្នឹងវាកន្លងបាត់ទៅហើយប៉ុន្តែមនុស្សជាទូទៅយើងចង់បានដឹងពីអ្វីជាអនាគតកាលរបស់ផងយើងតើមានការអីកើតនៅខាងមុខរបស់ផងយើងបានជាអ្នកខ្លះតែងតែរកគ្រូទាយដើម្បីឲ្យបានដឹងអ្វីដែលនៅខាងមុខនោះប៉ុន្តែអ្នកដែលទាយនោះគេមិនអាចនឹងទាយប្រាប់ឲ្យយើងដឹងទាំងអស់បានទេមាន ព <chat> ្រះអង្គដែលអាចនឹងឲ្យយើងដឹងច្បាស់បានគឺជាព្រះដែលបង្កើតមនុស្សមកព្រះអង្គជ្រាបគ្រប់ទាំងអស់ដែលមាននៅខាងមុខរបស់ផងយើងហើយការនោះឯងដែលយើងត្រូវតែពឹងផ្អែកលើទ្រង់ដើម្បីជាជំនួយសម្រាប់ជីវិតរបស់ផងយើងហើយព្រះដែលអស់លោកបងប្អូនហើយនឹងខ្ញុំជឿព្រះអង្គមិនមែនគ្រាន់តែជ្រាបអ្វីនៅមុខរបស់យើងតែប៉ុណ្ណោះទេប៉ុន្តែព្រះអង្គមាន គ្រប់ទាំងអំណាចប្រជេស្តាដើម្បីនឹងជួយយើងហើយព្រះអង្គទ្រនជាព្រះដែលមានពេញដោយព្រះតីស្រឡាញ់ព្រះតីមេត្តាករណាព្រះតីសប្បុរសដើម្បីនឹងជួយដល់យើងហើយការដែលកើតនៅមកយើងជាការល្អគឺសម្រាប់ជួយយើងឲ្យបានល្អប៉ុន្តែជាមួយគ្នាការដែលកើតនៅមកយើងដែលមិនបានល្អក៏ព្រះអង្គ ទ្រងសាព្រតិនឹងជួយយើងឲ្យបានល្អចេញពីការដែលមិនល្អនោះផងដែរបងប្អូនរបស់លោកដែលមានព្រះកម្ពីសំបានបើកដល់កម្ពីរូមចម្ពោះ8នៅក្នុងធ28តែយើងដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលទ្រងហៅមកតាមព្រះតម្រេះទ្រង នៅក្នុងខកំពីនេះបានបញ្ជាក់ឲ្យយើងបានដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាគ្រប់ការទាំងអស់គឺគ្រប់ទាំងការល្អហើយនិងគ្រប់ទាំងការអាក្រក់ផងគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សិក្ដីល្អដល់ពួកអ្នកដែរស្រឡាញ់ព្រះតើអ្នកណាដែលជាអ្នកផ្សំគ្រប់ការទាំងអស់នោះគឺជាព្រះដែលអស់លោកបងប្អូនជឿគឺជាព្រះដែលបង្កើតទីមេឃនិងផែនដី ព្រះអង្គមានគ្រប់ទាំងអំណាចដើម្បីនឹងផ្សំគ្រប់ការទាំងអស់ជាស្ដីល្អដល់យើងជាស្ដីល្អដល់កូនព្រះអង្គដែលឆ្លាញ់ទ្រង់បានជាភិរិយកិច្ចរបស់ផងអស់លោកបងប្អូនហើយនឹងខ្ញុំដែលជាកូនរបស់ផងព្រះគឺយើងត្រូវតែស្រឡាញ់ព្រះអង្គនោះហើយជាកិច្ចការរបស់ផងយើងហើយកិច្ចការរបស់ផងព្រះអង្គព្រះអង្គជាអ្នកដែលផ្សំគ្រប់ការទាំងអស់ជាការល្អការខ្លះជាការអក្រក់ប៉ុន្តែព្រះអង្គផ្សំ ទៅជាការល្អបានជាភារកិច្ចរបស់ផងអស់លោកបងប្អូនហើយនឹងខ្ញុំយើងត្រូវមានភារកិច្ចស្រឡាញ់ប្រងអង្គស្ដាប់បង្កប់ហើយធ្វើតាមប្រជារដ្ឋរបស់ផងព្រះខ្ញុំអានឡើងវិញនៅក្នុងបទកំពីរោមចម្ពុ8នៅក្នុងខ28តែយើងដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្ដីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលត្រួងហៅមក តាមព្រះតម្រេះត្រួងទី2ដំណើរជំនឿនៃគិបោអស័នគឺព្រះអមាចារត្រួងជាងទៅមុខយើងនៅក្នុងបទកម្ពីចៅទិយកថាចម្ពូក31នៅក្នុងខ8អើលោកបងប្អូននៃមានព្រះកម្ពីសូមបានបើកទៀងជាមួយខ្ញុំខ្ញុំអាននៅក្នុងបទកម្ពីចៅទិយកថាចម្ពូក31នៅក្នុងខ8 គឺព្រះយេហូវ៉ាដែលនឹងี้ยงនាំមុខឯងទៅព្រមទាំងគង្គជាមួយនឹងឯងទ្រង់មិនដដែលខាននឹងប្រោះអីឡើយក៏មិនដដែលលះចោលឯណដែរដូច្នេះកុំឲ្យខ្លាចឬស្រយុទ្ធចិត្តឲ្យសោះនៅក្នុងខគម្ពីរនេះបានបញ្ជាក់ច្បាស់ដែលព្រះទ្រង់មានបន្ទូលជាមួយនឹងរាជរបស់ព្រះអង្គឲ្យបានដឹងច្បាស់ថាព្រះអង្គទ្រង់ងៀងទៅខាងមុខ ដើម្បីនឹងការពីដើម្បីនឹងថៃរសាព្រះអង្គទ្រង់មិនលះចោលនោះទេព្រះអម្ចាស់នៅក្នុងព្រះគម្ពីរសញ្ញាជាការណាអស់លោកបងប្អូនអានមើលពីព្រះអម្ចាស់គឺសម្ដៅទៅលើព្រះពិតតែមួយជាព្រះយេហូវ៉ានៅក្នុងព្រះពិតតែមួយនោះគឺមានអងព្រះវរបិតាអងព្រះរាជវត្រាហើយនឹងអងព្រះវិញ្ញាណបរិសុទ្ធ នៅក្នុងកម្ពីសញ្ញាថ្មីកាណាអស់លោកបងប្អូនអានមើលពាក្យព្រះអំប្រជាគឺសម្ដៅទៅលើអង្គព្រះយេស៊ូវដែលទ្រង់ជាព្រះរិទ្ធិបវត្រានៃព្រះហើយព្រះនៃគ្រិស្តបរិស័ទប្រម្ងអង្គសព្រតីយាងទៅមុនយើងមានការអវ័យនៅមុខយើងព្រះអង្គទ្រង់ដោះស្រាយឲ្យមានការអវ័យដែលត្រូវរៀបចំព្រះអង្គទ្រង់រៀបចំសម្រួលទុកឲ្យយើងជាមុន នៅក្នុងបទគម្ពីរយ៉ូហានចំពូក10នៅក្នុងខ14បទគម្ពីរយ៉ូហានចំពូក10ខ14ឯខ្ញុំជាអ្នកកងវិលល្អខ្ញុំស្គាល់ជីមរបស់ខ្ញុំហើយជីមក៏ស្គាល់ខ្ញុំព្រះដែលអស់លោកបងប្អូនជឿព្រះដែលខ្ញុំជឿប្រអង្ទ្រួងសាប់រេតីធ្វើជាអ្នកកងវិលរបស់ផងយើងហើយអ្នកកងវិលនេះ ព្រះអង្គមានបន្ទូលថាខ្ញុំជាអ្នកគង្វាលល្អហើយអ្នកគង្វាលល្អគឺព្រះអង្គស្គាល់យើងជាជាមរបស់ផងព្រះអង្គហើយជាមួយគ្នាអស់លោកបងប្អូនហើយអ្នកខ្ញុំដែលជាមរបស់ផងព្រះអង្គក៏យើងស្គាល់ព្រះអង្គដែរគឺស្គាល់គ្នាទៅវិញទៅមកមិនមែនព្រះអង្គស្គាល់យើងហើយយើងមិនស្គាល់ព្រះអង្គប៉ុន្តែព្រះអង្គស្គាល់យើងហើយយើងស្គាល់ព្រះអង្គខ្ញុំអានឡើងវិញនៅក្នុងបន្ទាត់គម្ពីយូហានចំពុក10នៅក្នុងខ14 អឯខ្ញុំគឺសម្ដៅទៅលើអងព្រះយេស៊ូវគ្រីស្ទដែលទ្រង់មានព្រះបន្ទូលអឯខ្ញុំជាអ្នកគង្វាលល្អខ្ញុំស្គាល់ជាមរបស់ខ្ញុំហើយជាមក៏ស្គាល់ខ្ញុំនៅក្នុងប័ណ្ណគម្ពីរទំនុកបង្កើនចម្ពូក23នៅក្នុងខ1ក៏បានបញ្ជាក់អំពីព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំព្រះយេហូវ៉ាគឺជាព្រះដែលបងកើតទីមេជហើយនឹងផែនដី ក្នុងជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំគ្មានអវ័យដែលពិសេសលឹះជាងដែលយើងមានព្រះដែលបង្កើតផ្ទៃមេឃនឹងផែនដីដែលទ្រង់ជាអ្នកកុងវិលយើងហើយព្រះអង្គដែលទ្រង់ជាអ្នកកុងវិលយើងព្រះអង្គជ្រាបពីការទាំងអស់ដែលមាននៅមុខយើងព្រះអង្គទ្រង់ជាងទៅមុខយើងដើម្បីនឹងដោះស្រាយឲ្យយើងនៅអវ័យដែលព្រះអង្គទ្រង់ជ្រាបថា ព្រះអង្គត្រូវដោះស្រាយសម្រាប់ជាការល្អឲ្យយើងនៅក្នុងប័ត្រគម្ពីរុហានដដែលចម្ពុះ10នៅក្នុងខ4កាលបានបញ្ចេញជាមខ្លួនទៅក្រៅអស់ហើយនោះគាត់ដើរមុនវាហើយជាមក៏ដើរតាមក្រោយទៅត្បិតវាស្គាល់សម្លេងគាត់គាត់នឹងគឺព្រះអង្គមានបន្ទូល ពីអ្នកកងវិលដែលព្រះអង្គមានបន្ទូលអំពីអង្ត្រួងកាលណាបើកបញ្ចេញជីមខ្លួនទៅក្រៅអស់ហើយនោះគាត់ដើមុនវាគឺព្រះអង្គដឹកនាំជីមឲ្យដើតាមព្រះអង្គបានជឿអស់លោកបងប្អូនហើយនឹងខ្ញុំដែលបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយក្នុងដំណើរជំនឿរបស់ផងយើងដែលជឿដល់ព្រះអង្គគឺព្រះអង្គទ្រួងជ្រាបគ្រប់ការទាំងអស់ ដែលនៅពីមុខយើងក្នុងអនាគតកាលដែលនឹងត្រូវមកដល់ហើយជួយគ្នាប្រង្រទ្រងដើរទៅមុនយើងគឺប្រង្រទ្រងជាងទៅមុខយើងដើម្បីនឹងរៀបចំអ្វីដែលប្រង្រសប្រតិនឹងរៀបចំឲ្យយើងទី3ដំណើរជំនឿនៃគ្រីស្ទបរិស័ទគឺប្រង្រអាចារ្យទ្រងមានកម្លាំងបរិបូរក្នុងដំណើរនៃជីវិតរបស់ផងយើង នៅក្នុងបទកម្ពីទំលុកមកកៅចម្ពុខ46នៅក្នុងខ1កម្ពីទំលុកមកកៅចម្ពុខ46នៅក្នុងខ1ព្រះទ្រួងជាទីពឹងច្រកក៏ជាកម្លាំងនៃយើងខ្ញុំជាជំនួយដែលនៅជាប់ជាមួយក្នុងក្រីអាសននៅក្នុងខកម្ពីនេះបានបញ្ជាក់ឲ្យយើងបានដឹងថាព្រះដែលទ្រួងជ្រាបអវ័យទាំងអស់ ໃນមុខយើងព្រះអង្គយាងទៅមុនយើងព្រះអង្គជាព្រះដែលមានកម្លាំងដើម្បីនឹងຊ່ວຍយើងໃນក្នុងខុស1ຈំពូក46ໃນបទកម្ពីដំណុកអង្កើខ្ញុំអានឡើងវិញព្រះទ្រួងជាទីពឹងច្រកក៏ជាកម្លាំងនៃយើងខ្ញុំជាជំនួយដែលໄດ້ជួបជាមួយក្នុងគ្រាអាសន្នមនុស្សគ្រប់គ្នាក្នុងជីវិតដែលយើងរស់នៅជារៀងរាល់ថ្ងៃ គឺយើងត្រូវការជំនួយសម្រាប់ជីវិតយើងត្រូវការទីពឹងនៅក្នុងជីវិតរបស់ពួកយើងហើយជាមួយគ្នាកាណាអស់លោកបងប្អូនហើយនឹងខ្ញុំត្រូវការជំនួយគឺយើងចង់បានអ្នកណ่าដែលមានកម្លាំងខ្លាំងជាងយើងបើមិនជិះត្រូវការជំនួយផ្នែកខាងសេតកាយើងត្រូវការអ្នកណ่าដែលមានធៈវិការជ្រឿនជាងយើងបើត្រូវការជំនួយអំពី គំនិតយើងត្រូវការអ្នកណែនាំដែលមានបញ្ញាជាងយើងបើយើងត្រូវការជំនួយពីកម្លាំងអ្វីមួយគឺយើងត្រូវការអ្នកណែនាំដែលមានកម្លាំងច្រើនជាងយើងបានជៀមនៅក្នុងព្រះដែលទ្រង់ជាជំនួយប្រងមានគ្រប់ទាំងអស់សម្រាប់នឹងជួយយើងក្រ onant តែអស់លោកបងប្អូនមានជំនឿហើយគិតការមួយដែលនាំឲ្យអស់លោកបងប្អូនអាចនឹងទុកចិត្តប្រងបានដោយងាយ មានជំនឿជឿថាព្រះដែលអស់លោកបងប្អូនជឿគឺជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីជាព្រះដែលបង្កើតមនុស្សមកក្រាន់តែអស់លោកបងប្អូនមានជំនឿយ៉ាងដូចនោះអស់លោកបងប្អូនអាចនឹងមានទំនុកចិត្តឬប្រអងទាំងស្រុងពីព្រោះដែលទ្រង់ជាព្រះដែលបង្កើតផ្ទៃមេឃផែនដីជាព្រះដែលបង្កើតមនុស្សមកគឺទ្រង់មានគ្រប់ទាំងអំណាចបរិទេសនាមានគ្រប់ទាំងប្រាញ្ញាដែលទ្រង់ធ្វើការទាំងអស់នោះ កញ្ញាអស់លោកបងប្អូនមានប្រាជ្ញាជាជំនួយសម្រាប់ជីវិតគឺអស់លោកបងប្អូនមានសន្តិភាពនៅក្នុងជីវិតបើសិនជាអស់លោកបងប្អូនមើលនៅក្នុងប័ណ្ណកម្ពុជាទំនុកងាយកាជម្ពូ23ខ្ញុំអានជូនទំនុកងាយកាជម្ពូ23ជាទំនុកដែលស្ដេចដាវីតលោកបានលើកឡើងនៅក្នុងខកម្ពុជានេះ ព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះទ្រង់ឲ្យខ្ញុំដេកសម្រាកនៅទីមានស្មៅខៀវខ្ចីទ្រង់នាំខ្ញុំទៅក្បែរមុតទឹកដែលហូរក្រឿនក្រឿនទ្រង់កែប្រលឹងខ្ញុំឡើងវិញទ្រង់នាំខ្ញុំទៅតាមផ្លូវសេចក្តីសុចរិតដោយយល់ដល់ព្រះនាមទ្រង់អើទូរបន្ទប់បង្គុំដែលកាត់ច្រក់ភ្នំនៃម ළ ូបសេចក្តីស្납ក៏ដោយគង់តែមិនខ្លាចសេចក្តីអាក្រក់ណាឡើយត្បិតទ្រង់គង់នៅជាមួយនឹងទូរបង្គុំ ប្រន ung ហើយនឹងដំបងរបស់ទ្រង់កំសានចតុបង្គុំទ្រងរៀបតបនៅមុខទូបង្គុំចំពោះពួកខ្មាំងសត្រូវផងទ្រងចាក់ប្រេងលៀបលើក្បាលទូបង្គុំពេញនៃទូបង្គុំក៏ពេញហៀប្រកតជាសេចក្តីសប្បរៈនិងសេចក្តីមេត្តាករណានិងជាប់តាមខ្ញុំរាល់តែថ្ងៃដ៏រាប់ដល់អស់មួយជីវិតខ្ញុំហើយខ្ញុំនឹងនៅក្នុងដំណាក់នៃព្រះយេហូវ៉ាជាជាងរៀងរៀបដ៏រាប់ទៅ ព្រះដែលដឹកនាំរិះរបស់ផងព្រះអង្គទ្រួងជាព្រះដែលមានពេញដោយកម្លាំងដ៏បរិបូរណ៍បើអត់មានកម្លាំងបរិបូរណ៍ទេទ្រង់មិនអាចដឹកនាំរិះរបស់ផងព្រះអង្គបានទេពីព្រោះការណាដឹកនាំរិះរបស់ផងព្រះអង្គគឺទ្រង់ត្រូវការពីទ្រង់ត្រូវគុតគង់ហើយទ្រង់ត្រូវថែរក្សាហើយព្រះគម្ពីរប៊ីបលបានចែងឲ្យយើងបានដឹងថាទ្រង់មិនដែលផ្ទុំលូក ទ្រួងមិនដដែលផ្ទុំរលីវទ្រួងមិនដដែលលវើយហើយអស់កម្លាំងនោះឡើយអវ័យទាំងអស់មាននៅក្នុងទ្រួងនៅពេលដែលព្រះទ្រួងដឹកនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីម៉ោកទ្រួងបានដឹកនាំគេចេញដោយអំណាចពេចិស្ដារបស់ផងព្រះគេអត់ស្គាល់ផ្លូវប៉ុន្តែព្រះអង្គទ្រួងបានឲ្យមានបង្គូលពពកនៅពេលថ្ងៃ ដើម្បីនឹងនំផ្លូវគេនៅវិរោហោឋានពេលយុបប្រអង្ធ្វើឲ្យមានដុំភ្លើងដើម្បីនឹងនំផ្លូវគេត្រួងបានបងអោនុមម៉ាណាគឺជានុមប៉ាំងដែលពិทานสู่មកដើម្បីនឹងគុតគុំគេនៅវិរោហោឋានត្រួងប្រទីនឲ្យគេមានទឹកផឹកនៅវិរោហោឋានបានជាព្រះដែលអស់លោកបងប្អូនហើយនឹងខ្ញុំជឿ ក្នុងដំណើរជំនឿរបស់ផងយើងដែលជឿដល់ព្រះអង្គគឺព្រះអង្គទ្រួងជាព្រះដែលគ្រប់គ្រងព្រះអង្គជាព្រះដែលគ្រប់កងសម្រាប់យើងទាំងអស់គ្នាខ្ញុំអាននៅក្នុងបទកំពី1នៅក្នុងបទកំពីភីលីបជំពូក4នៅក្នុងខ13ខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រួងចម្រើនកម្លាំងដល់ខ្ញុំអស់លោកបងប្អូនហើយនឹងខ្ញុំយើងខោយប៉ុន្តែ យើងអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះអង្គទ្រង់ជ្រើនកម្លាំងឲ្យយើងនោះហើយដែលសិវៈពលលោកបានសិសេរតគំពីនេះផ្ញើទៅពួកជំនុំរបស់ផុងព្រះនៅទីក្រុងភីលីបខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ជ្រើនកម្លាំងដល់ខ្ញុំសូមបានសុំរួមចិត្តអធិដ្ឋាន ព្រះយេស៊ូវជាពងគំអរព្រះគុណរបស់ព្រះអង្គដែលទ្រង់ប្រទានដល់ពងគំជាខ្ញុំបានទទួលព្រះអង្គជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតដោយសារជំនឿនោះដែលនាំឲ្យពងគំជាខ្ញុំបានទទួលអត្តសិទ្ធិធ្វើជាកូនរបស់ពរព្រះហើយព្រះអង្គសព្រតីឲ្យពងគំជាខ្ញុំក្នុងដំណើរនៃជំនឿដែលពងគំជាខ្ញុំជឿដល់ព្រះអង្គគឺព្រះអង្គសព្រតី អតិបញ្គំយើងខ្ញុំបានដឹងច្បាស់ថាព្រះអង្គទ្រង់ជ្រាបនៅគ្រប់ទាំងអវយវ័យដែលមាននៅក្នុងអនាគតកាលនៃបង្គំយើងខ្ញុំហើយព្រះអង្គទ្រង់យាងទៅមុនទិពង្គំយើងខ្ញុំហើយព្រះអង្គទ្រង់មានអំណាចកម្លាំងដ៏បរិបូរសម្រាប់នឹងដឹកនាំទួងគំយើងខ្ញុំឆ្លងក្នុងជីវិតដែលជุกជៃជាកូនរបស់ព្រះអង្គ បងប្អូនអពរេគុនរបស់ព្រះអម្ចាស់ពងគុំក៏សូមអធិដ្ឋានសម្រាប់បងប្អូនពងគុំដែលមិនទាន់បានទទួលជឿដល់ព្រះអម្ចាស់នៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងទទួលព្រះអម្ចាស់ជាចំណ្លាយសម្រាប់ជីវិតថ្ទល់ខ្លួនផងដែរទូបង្គុំអពរេគុនសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដែលមានអំណាចពិសិដ្ឋារបស់ព្រះអម្ចាស់គឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ។អាមែន។